បាទជំរាបសួរអតិថិជនទាំងអស់បាទថ្ងៃនេះខ្ញុំសូមណែនាំពីដុំ Wi-Fi Power Bank បាទនេះជាប្រភេទដុំ Wi-Fi ផង Power Bank ផងមានទំហំថ្មធំបាទរហូតដល់10000មីលីអាំពែម៉ោងអញ្ចឹងយើងអាចសាកថ្មបដាយើងលេងអ៊ីនធឺណិត Wi-Fi បដាបានអឺចំពោះ Wi-Fi វិញជាប្រភេទ Wi-Fi 6ស៊េរីថ្មីបាទ Wi-Fi ចំនួនទី6 4G 5G បាទចាប់សេវាខ្លាំងហើយអាចដាក់ SIM បានគ្រប់ប្រព័ន្ធហើយដុំ Wi-Fi នេះវាពិសេសមួយទៀតគឺវាមានអេក្រង់បាទមានអេក្រង់ color យើងស្រួលមើលកម្រិតសេវាចំនួនភ្ជាប់ប្រមាណអ្នកប្រមាណអ្នកអញ្ចឹងណាកម្រិតថ្មនៅសល់ប្រមាណអីប្រមាណភាគរយអញ្ចឹងទៅបាទបាទហើយវាមានខ្សែសាកបាទខ្សែសាក Type C ហើយស្រេចបាទនៅក្នុងនេះបាទនេះខ្សែសាករបស់វាខ្សែមាំល្អបាទបាទខ្សែនេះយើងចង់ព្យួរឬក៏ដាក់ពាក់ជាមួយអីក៏បានដែរបាទមាំល្អបាទខ្សែវាហើយចំពោះរន្ធបញ្ចូលថ្មវិញបាទ Type C អានេះយើងដោតយកទៅប្រើ USB ក៏បានឬក៏មានខ្សែ Type C ហើយស្រេចបាទយកប្រើបាទអរគុណច្រើន។